មានអារម្មណ៍ទុកចិត្តខ្លួនឯងថាហេតុអីបានគេកើតមកអឺតែសំទៀងគេគ្រប់គ្រាន់ហើយឯងបានខ្ញុំកើតមកខុសគេអញ្ចឹងហើយពេលដែលខ្ញុំកើតមកហ្នឹងអឺមានអារម្មណ៍មួយថាខ្ញុំនិយាយថាធ្វើអីអកើតធ្វើអីកើតចង់ហើយដល់ហើយអឺតើខ្ញុំទៅមុខតើរំពឹងអីរៀនដល់ថ្នាក់ណាអញ្ចឹងតែដល់ពេលខ្ញុំបានស្គាល់មិត្តភ័ក្តិគាត់ណែនាំឲ្យខ្ញុំស្គាល់អង្គការមួយនៅអង្គការWorld Vision សព្វថ្ងៃបច្ចុប្បន្នខ្ញុំធ្វើការនៅ Center Sophia ហើយតួនាទីរបស់ខ្ញុំជាអ្នក Graphic Designer ហើយ Coordinator ហើយជាអ្នក Design ប្រចាំក្រុមហ៊ុនហើយខ្ញុំធ្វើការទីនេះរយៈពេល10ឆ្នាំហើយបង leaflet របស់អញមួយណាមានតែការអត់ធ្វើ